បាទដៃគូអាជីវកម្មល្អជាទូទៅនឹងឯងយើងធ្វើចំនួនយើងត្រូវការដៃគូដូចលោករ៉ូបឺតគីរីឆដេតគាត់និយាយថាការធ្វើចំនួននឹងការវិនិយោគគឺជាល្បែងបាល់ទាត់មួយក្រុមអញ្ចឹងជាការពិតណាស់ថាការលេងល្បែងបាល់ទាត់តែយើងមានគ្នាចំនួនគ្រប់10ប្រហែលណា11 12បាទ10ទេណា12អ្នកណាបាទបាល់ទាត់មាន10ប្រហែលណាខ្ញុំនឹកភ្លេចបាទ12ឯងបាទបាទ11 12អ្នកណាអត់ច្បាស់ទេបាទចង់ភ្លេចបាទអញ្ចឹងការធ្វើចំនួនក៏ចឹងដែរការធ្វើចំនួនយើងត្រូវការយល់អំពីប្រព័ន្ធនៃចំនួនមួយទាំងមូលបាទមកចំនួនគឺយើងមានប្រព័ន្ធជាច្រើនដូចជា communication បាទប្រព័ន្ធពាក់ព័ន្ធនឹងការទំនាក់ទំនងគឺបាទមាន11អ្នកបាទអរគុណមែនតើណាបុណ្យទឹកបាទពេលខ្លះអត់បានដឹងអញ្ចឹងវិញបាទអញ្ចឹងគឺបាល់ទាត់គឺយើងមានគ្នា11អ្នកការធ្វើចំនួនគឺយ៉ាងហោចណាស់យើងមានគ្នាយ៉ាប់ចាប់ពី3 5ឬ7បាទច្រើនពេកក៏ល្អតិចពេកក៏ល្អអញ្ចឹងហ៎បាទនិយាយទៅចន្លោះ5 7នេះគឺល្អមែនតើពីព្រោះនៅក្នុងលបែងអាជីវកម្មនឹងការវិនិយោគយើងមានលក្ខខណ្ឌមួយចំនួនដែលយើងត្រូវលេងតើនរណាជាចាំអ្នកចាំគោលនរណាជាអ្នកខាងការងារខាងការពារខាងសុទ្ធខាងបដាខាងអីនេះណាបាទអញ្ចឹងគឺនៅក្នុងលបែងបាល់ទាត់ក៏ដូចជាលបែងអាជីវកម្មនឹងការធ្វើចំណុចដែរណាអញ្ចឹងគឺសមាជិកនីមួយៗតម្រុំដែលអាចចូលលេងបានត្រូវដឹងថាអ្វីទៅជា talent របស់យើងជាគេថាភាពឆ្លាតវៃពីដងពីធម្មជាតិរបស់យើងហើយយើង play the rule រៀងៗខ្លួនយើងប៉ាកែអីយើងលេងនឹងបងប្អូនអ្នកប៉ាកែខាងសុទ្ធគឺគេឲ្យខាងសុទ្ធណាបាទមិនអាចយកអ្នកប៉ាកែសុទ្ធទៅចាំ goal បានទេណាហើយមិនអាចយកអ្នកប៉ាកែចាំ goal ហ្នឹងមកសុទ្ធបានដែរព្រោះដងធម្មជាតិរបស់មនុស្សអត់ដូចគ្នាទេនៅក្នុងលបែងអាជីវកម្មយើងមានប្រព័ន្ធជាច្រើនដូចជាប្រព័ន្ធគណនីប្រព័ន្ធនៃការទំនាក់ទំនងបាទប្រព័ន្ធគណនីផ្នែកខាងគ្រប់គ្រងលំហសាច់ប្រាក់ពីព្រោះសរសៃការគ្រប់គ្រងលុយបាទគឺជាការសំខាន់នៅក្នុងការធ្វើចំនួនការគ្រប់គ្រងចំណូលពីព្រោះលុយវាគឺជាសរសៃឈាមរបស់អាជីវកម្មអញ្ចឹងមនុស្សបើអត់មានឈាមក៏គាត់ជាស្លាប់ការធ្វើចំនួនក៏ចឹងដែរបើមិនជាយើងអត់អាចគ្រប់គ្រងលំហសាច់ប្រាក់របស់យើងបានល្អទេបាទគឺយើងនឹងសោះឈាមហើយយើងនឹងស្លាប់ដូចគ្នាបាទចំណែកខាងcommunication ផ្ដោតទៅលើអ្នកដែលពូកែទំនាក់ទំនងប្រព័ន្ធនៃការទំនាក់ទំនងយើងចែកចេញជា marketing system ប្រព័ន្ធផ្នែកទីផ្សារហើយនិងផ្នែក sell បាទកាលណាយើងនិយាយអំពីក្នុងអាជីវកម្មកាលណាយើងនិយាយអំពី communication យើងចែកជាmarketing និង sell គឺផ្នែកខាងទីផ្សារនិងផ្នែកការលក់បាទនឹងមានប្រព័ន្ធជាច្រើនទៀតដូចជាប្រព័ន្ធ HR ប្រព័ន្ធធនធានមនុស្សប្រព័ន្ធកតាផលិតកម្មនិងប្រព័ន្ធជាច្រើនទៀតបាទអញ្ចឹងគឺដើម្បីទទួលបានភាពជោគជ័យក្នុងការធ្វើចំនួនយើងត្រូវយល់អំពីយើងត្រូវស្គាល់អំពីប្រព័ន្ធទាំងអស់របស់អាជីវកម្មកាលណាយើងអត់ស្គាល់ទេយើងនឹងមានបញ្ហាចន្លោះប្រហោងហើយអាចធ្វើឲ្យយើងមានបញ្ហាដំណើរការយាវមិនអាចដើរតាន់ដៃគូគ្រប់ប្រជែងឬក៏អាចឈានដល់ការប្រជែងឬហៅថាការខ្វះទុននឹងឯងបាទអញ្ចឹងថ្ងៃនេះខ្ញុំធ្វើការចែករំលែកអំពីបទពិសោធន៍របស់ខ្ញុំមួយចំនួនក្នុងការធ្វើចំនួនឲ្យបានជោគជ័យតាមរយៈការដែលយើងរើសដៃគូអាជីវកម្មដែលត្រូវបាទអញ្ចឹងកាលណាយើងនិយាយអំពីការប្រមូលដើមទុនដើម្បីធ្វើការវិគម្រោងអ្វីមួយនេះជាទូទៅនឹងឯងអ្នកវិនិយោគគេសម្លឹងមើលមនុស្សដែលក្រុមមនុស្សមិនមែនមើលមនុស្សក្រុមមនុស្សដែលខ្លាំងដែលមានជំនាញដែលមានទេពកោសល្យក្នុងការប្រើប្រាស់លុយរបស់គេនឹងបានល្អហើយគេនឹងធ្វើការបាទជំរាបសួរបាទធីវីប៉ាលីបានីគាត់ខាងស្វីតសឺឡែនបាទបាទអូមើលឃើញឆ្ងាយមែនតើណាបាទអញ្ចឹងមិនសម័យនេះគឺសម័យ Digital Age សម័យចង្អុលដៃបាទខ្ញុំនៅខាងខេត្តកំពង់ធំព្រៃប្រោះណាបងប្អូននៅពិភពលោកក៏មើលខ្ញុំឃើញតាំងពីកូរ៉េជប៉ុនបារាំងអាមេរិកហើយនឹងស្វីតសឺឡែនបាទក៏ដូចជាទីក្នុងភ្នំពេញប្រទេសកម្ពុជាទាំងមូលផងដែរបាទអញ្ចឹងគឺយើងខ្ញុំម្នាក់ឯងអាចមើលឃើញបងប្អូនបានច្រើនមែនទែនណាអញ្ចឹងដល់នេះគឺជាសម័យ Digital Age សម័យចង្អុលដៃអញ្ចឹងគឺពាក់ព័ន្ធល្បឿនការប្រើប្រាស់ល្បឿនសំខាន់មែនទែនបាទអញ្ចឹងការធ្វើចំនួននេះគឺសំខាន់មែនទែនយើងដល់ដៃគូត្រូវពីព្រោះបើនិយាយពីផ្នែកកំណត់របស់អ្នកវិនិយោគគឺគេអត់និយាយអំពី business plan ផែនការអាជីវកម្មយើងយ៉ាងម៉េចទេបាទព្រោះផែនការអាជីវកម្មមិនអាចធ្វើបានដែរតែអ្វីដែលជាអ្វីដែលគេចង់បានគឺផែនការរកលុយណាបាទផែនការចំណេញលុយទី1ទី2គឺក្រុមរបស់យើងក្រុមដែលមានបទពិសោធន៍ធ្លាប់ជោគជ័យលើគម្រោងប្រហែលហើយជាក្រុមហ្នឹងក្នុងក្រុមហ្នឹងគឺមានសមាជិកណាខ្លះគាត់មានបទពិសោធន៍កម្រិតណាមាន credit កម្រិតណាបាទអញ្ចឹងគឺនេះគឺជាផ្នែកកំណត់នៃការចង់បានរបស់អ្នកវិនិយោគបាទបើយើងពីការធ្វើចំនួនកាលណាយើងមានដៃគូល្អគឺយើងជោគជ័យ 51% ហើយបាទដៃគូយើងអត់ល្អពីព្រោះពេលខ្លះទៅដៃគូមិនល្អអាចធ្វើឲ្យចំនួនល្អទៅជាបរាជ័យណាបងប្អូនហើយភាគច្រើននៃការធ្វើចំនួនភាគច្រើនហ្នឹងគឺបរាជ័យដោយសារការរើសដៃគូខុសមិនមែនរើសអាជីវកម្មខុសទេពីព្រោះអាជីវកម្មណាក៏មានអ្នកជោគជ័យអាជីវកម្មណាក៏មានអ្នកបរាជ័យដែរ
តែការដៃគូខុសធ្វើឲ្យយើងមានបញ្ហាអញ្ចឹងកត្តាសំខាន់នេះយើងមិនត្រូវចំណាយពេលវេលាក្នុងការឆ្លោះគ្នាទេពេលខ្លះយើងអាចបានចាប់ដើមហើយបាននិយាយគ្នាមុនទេយើងសុខចិត្តចំណាយពេលតែមួយថ្ងៃឬពីរថ្ងៃដើម្បីនិយាយអំពីលក្ខខណ្ឌកតកៈក៏ដូចជាទស្សនវិស័យបេសកកម្មរួមគ្នាមួយទៅជាជាងការដែលយើងចំណាយពេលវេលាឆ្លោះគ្នាហើយចំណាយពេលនិយាយដើមគ្នាអស់មួយជីវិតពីរបីជីវិតហ្នឹងជារឿងសំខាន់ហ្នឹងឯងដែលខ្ញុំមើលឃើញថាភាគច្រើនហ្នឹងពេលចាប់ដើមហ្នឹងយើងអាចបាននិយាយគ្នាមុនអាចបានល្អហើយបណ្ដាលឲ្យយើងនឹងចំណាយពេលវេលាក្នុងការអន់ចិត្តអន់ថ្លើមមានពេលខ្លះតំណែងតំណងក៏វាអាចខូចខាតដោយសារនឹងអញ្ចឹងដៃគូល្អដៃគូអាជីវកម្មល្អមិនសម្ដៅលើមិត្តភ័ក្ដិល្អទេមិត្តភ័ក្ដិល្អមិនប្រកាសថាដៃគូអាជីវកម្មល្អដៃគូអាជីវកម្មល្អមិនមែនតលតែជាបងប្អូនមិនមែនតលតែជាមិត្តភ័ក្ដិល្អនោះទេគឺមានថាគាត់មានជំនាញគាត់មានទេពកោសល្យដងពីធម្មជាតិអ្វីម្យ៉ាងដែលបំពេញនៅតម្រូវការរបស់ក្រុមទាំងមូលនេះជាការសំខាន់នឹងឯងដែលជាទូទៅនឹងឯងអញ្ចឹងនៅពេលដែលយើងរើសដៃគូដោយសារតែយើងស្រឡាញ់គាត់យើងតោះស៊ីចូលនេះដោយសារខ្លាញ់គ្នាហើយយើងអត់ដឹងថាគាត់មានទេពកោសល្យមានកម្រិតនៃការយល់ដឹងហើយការតាំងចិត្តរបស់គាត់ការបញ្ញាចិត្តរបស់គាត់ហ្នឹងវាមិនគ្រប់គ្រាន់សម្រាប់អាជីវកម្មហ្នឹងធ្វើអាជីវកម្មមួយវាមិនដំណើរការរលូនហាក់ឈានដល់ការបរាជ័យអញ្ចឹងជាការសំខាន់មែនទែននៅបន្តិចទៀតខ្ញុំនឹងបង្ហាញអំពីគុណសម្បត្តិ8យ៉ាងបាទគុណសម្បត្តិ8យ៉ាងដែលជា quality សម្រាប់ការដែលយើងរើសដៃគូអាជីវកម្មមួយឬក៏ដៃគូក្នុងក្រុមរបស់យើងនេះដែលជាការសំខាន់បាទបាទអញ្ចឹងការដែលយើងមានដៃគូដែលមានគុណសម្បត្តិទាំង8នេះជឿថានេះជាលក្ខខណ្ឌដំបូងផុតដែលធ្វើឲ្យអាជីវកម្មរបស់យើងដំណើរការលឿនជាងអ្នកដទៃដោយបងប្អូនលោកស្រីនិងកញ្ញាបានដឹងហើយថាបើយើងរវល់តែឆ្លោះគ្នាក្នុងក្រុមរបស់យើងតែយើងមានឱកាសណាដើម្បីរត់ប្រជែងជាមួយគេឈ្នះគេនោះព្រោះការធ្វើចំនួនគឺជាការដែលយើងរត់ប្រណាំងគ្នាបាទនៅក្នុងពិភពនៃការធ្វើចំនួនខុសពីការធ្វើសង្គ្រាមការធ្វើសង្គ្រាមមានអ្នកឈ្នះមានអ្នកចាញ់មានអ្នកហត់ទឹកភ្នែកមានអ្នកអីប៉ុន្តែក្នុងចំនួនគឺមានតែ win-win ទេដៃគូប្រកួតប្រជែងក៏ជាអាចដៃគូដែលជួយយើងរីកចម្រើនដែរអញ្ចឹងផ្នែកកំណត់របស់យើងកន្លែងនេះត្រូវយល់កណាយើងដាក់ផ្នែកកំណត់ថាដៃគូអាជីវកម្មហ្នឹងដៃគូប្រកួតប្រជែងគឺជាសត្រូវហ្នឹងគឺការកឹកខុសមួយហើយធ្វើឲ្យយើងហ្នឹងមិនដើរលឿនទេព្រោះយើងការធ្វើអញ្ចឹងវាការធ្វើចំនួនសម្រាប់ខ្ញុំយល់ឃើញថាវាគ្រាន់តែជាការរត់ប្រណាំងគ្នាទេបាទនរណាក៏ស្នេហ៍ថាទៅទីបញ្ចប់ទាំងឯងបាទគ្រាន់តែអ្នករត់លឿនដល់គូដៃមុនអញ្ចឹងកន្លែងនេះការគិតបែបនេះធ្វើឲ្យយើងហ្នឹងមានសន្តិភាពក្នុងការធ្វើចំនួនបាទជាជាងការដែលយើងបង្កើតផ្នែកកំណត់ប្រកួតប្រជែងប្រឆាំងការវាយវហាឬការវត្តត្រួយពីព្រោះអតិចរិតរបស់យើងដោយសារតែយើងម្នាក់ចូលចិត្តមើលរឿងសាមកុកច្រើនពេកហើយអញ្ចឹងធ្វើឲ្យប្រទេសរបស់យើងទាំងមូលហ្នឹងតាំងពីរបបអ្នកនយោបាយអ្នកចំនួនហ្នឹងគឺចូលចិត្តតែរឿងវត្តត្រួយនេះឯងហើយខ្ញុំមើលឃើញថាវប្បធម៌នេះកំពុងតែប៉ះពាល់យ៉ាងខ្លាំងទៅដល់ផ្នែកកំណត់មនុស្សនឹងឯងជាពិសេសអ្នកធ្វើចំនួនក្រោយនេះភាគច្រើនហ្នឹងគឺយកការប្រកួតប្រជែងនៃការរិះគន់ការលាបពណ៌នេះដែលធ្វើឲ្យមានការប៉ះសង្កេតយ៉ាងខ្លាំងទៅដល់ផ្នែកកំណត់មនុស្សដល់ទៅទៀតនឹងឯងអញ្ចឹងខ្ញុំបងខ្ញុំគិតថាការធ្វើចំនួនបើតាមខ្ញុំសិក្សាអំពីគ្រូបណ្ដាលល្បីៗលើពិភពលោកគាត់បាននិយាយថាដៃគូចំនួនមិនមែនជាដៃគូសង្គ្រាមទេដៃគូចំនួនគឺជាដៃគូអភិវឌ្ឍដៃគូដែលធ្វើឲ្យយើងមានការរីកចម្រើនអញ្ចឹងរត់ប្រណាំងគ្នាយើងដល់គោលដៅមុនក្រោយនៅតែជាអ្នកឈ្នះតែគ្នាណាបងប្អូនអញ្ចឹងកន្លែងនេះគឺជាការសំខាន់ដែលយើងត្រូវតែផ្ញើផ្នត់កំណត់បែបនេះជាអ្នកកីឡាករទើបតែធ្វើឲ្យយើងនឹងមានការរីកចម្រើនហើយអត់បកនៅក្នុងការជួបចាប់ដល់អ្នកតីជោគជ័យនិយមនៃភាពជោគជ័យគឺយើងជោគជ័យតែមានប៉ះពាល់អ្នកដទៃកុំឲ្យយើងជោគជ័យហើយប៉ះពាល់អ្នកដទៃអាហ្នឹងគេមិនហៅជោគជ័យទេអាហ្នឹងគឺជាការបង្កើតនៅបញ្ហាខ្លួនឯងថ្ងៃក្រោយទៅវិញទេណាជោគជ័យពិតប្រាកដគឺកុំឲ្យយើងប៉ះពាល់អ្នកដទៃបាទអញ្ចឹងដៃគូអាជីវកម្មល្អយើងខ្ញុំនឹងធ្វើការបង្ហាញជូនថាដៃគូអាជីវកម្មល្អយើងផ្ដោតលើកត្តាអ្វីខ្លះតាមបទពិសោធន៍ដែលខ្ញុំរៀនជាមួយនឹងលោកបលាស៊ីងហ្គើបាទបងប្អូនប្រហែលណាស្គាល់បលាស៊ីងហ្គើគឺជាគ្រូបណ្ដុះបណ្ដាលផ្នែកភាពជាអ្នកដឹកនាំហើយនឹងការកសាងក្រុមអញ្ចឹងនិយាយអំពីភាពជាអ្នកដឹកនាំ leadership ហើយនឹង team building ខ្ញុំគ្រូរបស់ខ្ញុំគ្រូធំរបស់ខ្ញុំហ្នឹងគឺបលាស៊ីងហ្គើខ្ញុំរៀនពីគាត់បានច្រើនមែនទែនព្រោះគាត់ប្រកាហ្នឹងបាទអញ្ចឹងយើងរៀនតែចេះរៀនរើសគ្រូបងប្អូនរើសគ្រូកាលណាយើងរៀនជាមួយគ្រូម្នាក់យើងត្រូវយល់ថាគាត់ហ្នឹងមានដងអីខ្លះហើយយើងរៀនជាមួយគាត់ហ្នឹងបានអីមកវិញនេះដែលជីវិតយើងចង់បានពីគ្រូក្រៃយើងចង់ដឹងថាគ្រូមុននឹងរើសគ្រូម្នាក់យើងត្រូវដឹងថាគ្រូមានអីសិនណាបាទយើងមិនមែនចេះតែរើសហើយមិនមែនចេះតែជឿទេអឺឧទាហរណ៍ថាខ្ញុំរើសដណាលត្រាំជា idol ពីព្រោះខ្ញុំមើលឃើញគាត់ជាអ្នកធ្វើគាត់ជាអសរឌី dominant ពួកអ្នកធ្វើគឺពួកអ្នកដែលយកលទ្ធផលជាសំខាន់ណាបងប្អូនយកលទ្ធផលជាអ្នកសំខាន់អញ្ចឹងយើងមើលប្រភេទ idol របស់យើងប្រភេទគ្រូរបស់យើងអពេលដែលខ្ញុំរៀនអំពី Thiehaker គាត់ជាគ្រូធំរបស់ខ្ញុំផ្នែកខាងបណ្ដុះបណ្ដាលកាលនេះនិយាយអំពីវិធីនៃការបណ្ដុះបណ្ដាលការផ្លាស់ប្ដូរផ្នែកកំណត់នេះគឺគ្រូធំរបស់ខ្ញុំហ្នឹងគឺ Thiehaker អញ្ចឹងខ្ញុំរៀនពី style របស់គាត់កាលនិយាយអំពី leadership និង team building កាលនិយាយអំពីភាពជាអ្នកណែនាំនៃការកសាងក្រុមគឺខ្ញុំយកតាម Blair Singer ក្រោយនិយាយអំពី sell ហើយនិង marketing ខ្ញុំរៀនតាម Blair Singer ផងហើយនិង Victor Antonio ផងបាទអញ្ចឹងគឺមានថាគ្រូរបស់យើងហ្នឹងយើងរើសទៅតាម category របស់គាត់យើងត្រូវដឹងថាមុននឹងរើសគ្រូម្នាក់យើងចង់បានអីពីគាត់កុំឲ្យគេថាយើងរើសខុស
មានការខកចិត្តនៅថ្ងៃក្រោយនឹងឯងណាបាទដូចបងប្អូនសិស្សរបស់ខ្ញុំអញ្ចឹងខ្ញុំប្រាប់គាត់ថាមុននឹងបងប្រាយខ្ញុំត្រូវដឹងថាហេតុអីបានរឿងខ្ញុំជា coach របស់យើងក្រៅយើងអត់យល់កន្លែងហ្នឹងទេទៅជារឿងមួយផ្សេងទៀតណាបងប្អូនបាទការគ្រូមានសិទ្ធិត្រឹមតែបង្រៀនអត់មានសិទ្ធិថាធ្វើម៉េចឲ្យធានាថាយើងត្រូវជោគជ័យ 100% ទេក្នុងករណីខ្លះយើងត្រូវមានលក្ខខណ្ឌនឹងយល់កន្លែងនេះបាទអញ្ចឹងព្រោះយើងគ្រូក៏អត់មានសិទ្ធិបង្ខំកូនសិស្សដែរអញ្ចឹងបានការរៀនអំពីផ្នែកកំណត់នេះតលតែមានការបែងចែកអំពីគេថាលក្ខណៈរបស់វាអូខេថ្ងៃនេះការបង្វឹកក៏ដូចជាការចែកលែកអំពីបទពិសោធន៍នៅក្នុងការរៀនដៃគូព្រោះអាជីវកម្មភាគច្រើនប្រជាជនមិនមែនដោយសាររើសដៃគូមិនមែនដោយសារតែយើងរើសអាជីវកម្មខុសទេប៉ុន្តែយើងខុសដោយសារតែយើងរើសដៃគូអាជីវកម្មខុសអញ្ចឹងដើម្បីកុំឲ្យខុសវាខាត់ពេលយើងត្រឡប់ដើរថយក្រោយមិនងាយដូចយើងដើរទៅដល់គូដៃដើរទៅរហូតទេយឺតក៏ដោយតែកុំឲ្យដើរថយក្រោយអញ្ចឹងណាបាទហើយបើដើរលឿនហើយអត់ខុសក្រោយទៀតអត់ខុសទៀតអានឹងគឺការផ្សេងផ្សាលអញ្ចឹងថ្ងៃនេះខ្ញុំនឹងធ្វើការចែកម្លែកថាដៃគូអាជីវកម្មល្អបងប្អូនត្រូវសម្គាល់មិនហើយបងប្អូនអាចជឿឬមិនជឿជារឿងបងប្អូនតែសម្រាប់ខ្ញុំខ្ញុំអនុវត្តនៅគោលការណ៍ទាំងនេះមែនតើខ្ញុំឆែកហ្មងដៃគូអាជីវកម្មមុនធ្វើការជាមួយគ្នាទៅសេ CV ទៅសេប្រវត្តិរូបមើលប្រវត្តិរូបនេះទៅវិញទៅមកសល់ទ្រព្យប៉ុន្មានសល់អាសេតប៉ុន្មានសល់បំណុលប៉ុន្មានមានបញ្ហាខ្លះដៃគូដៅប៉ុណ្ណាចិត្តបែបចំណេះដឹងប៉ុណ្ណានេះយើងត្រូវស្គាល់គ្នាហ្មងណាហើយនិយាយត្រង់ត្រង់មិនអាចថាមុននឹងធ្វើការជាមួយគ្នាយើងត្រូវធ្វើការសិក្សាគ្នាទៅវិញទៅមកបាទសំខាន់បំផុតគឺក្តីសបិននឹងគោលដៅមានទំហំប៉ុណ្ណាបាទកាលណាមនុស្សយើងឲ្យគាត់ឥឡូវជោគជ័យបានកម្រិតណាកម្រិតណាកាលណាជោគជ័យខ្លាំងពេកធ្វើដៃគូជាមួយគ្នាក៏អាចកើតដែរដោយសារអីគាត់មាន comfort zone មួយទៀតរបស់គាត់ហើយណាមនុស្សយើងមាន comfort zone ពីមួយកម្រិតទៅមួយកម្រិតមួយកម្រិតទៅប្រែឯងហើយកាលណាមនុស្សមាន comfort zone ខ្លាំងពេកវាពិបាកក្នុងការធ្វើការជាមួយគ្នាពីព្រោះអត់មានការផ្លាស់ប្ដូរទេគាត់អ្នកដែលមាន comfort zone ខ្លាំងពេកក៏អត់ចង់ផ្លាស់ប្ដូរអត់ចង់ធ្វើសកម្មភាពទៅមុខទេក៏អត់ចង់ move អត់ចង់ move ទៅមុខទៅមុខទៅមុខនេះលេចការសំខាន់ពីព្រោះមានតែការធ្វើសកម្មភាពទេទៅធ្វើឲ្យយើងមានលទ្ធផលអញ្ចឹងបើសិនបើដៃគូរបស់យើងក៏អត់សូវ move អត់សូវ take actionគាត់តែទស្សន័យគាត់តែអីនេះអានឹងវាធ្វើឲ្យយើងខានពេលវេលានឹងឯងអញ្ចឹងដៃគូល្អមាន character និង quality ចំនួន8យ៉ាងគុណសម្បត្តិ8យ៉ាងរបស់ដៃគូល្អទី1បងប្អូនអាចធ្វើការកត់ time បាទគឺពាក់ព័ន្ធ time commitment គឺពេលវេលាគឺតាំងការតាំងចិត្តក្នុងការប្រាស្រ័យពេលវេលាបាទអញ្ចឹងទី1ដៃគូល្អយើងត្រូវមើលគាត់មានពេលវេលាក្នុងអាជីវកម្មមួយនឹងអត់បាទពីព្រោះខ្ញុំមើលឃើញថានៅពេលបច្ចុប្បន្ននេះមានអ្នកចំនួនជាច្រើនដែលគាត់ព្យាយាមប្រកាសប្រាប់គេឲ្យចុះទស្សនៈដីចុះកាសែតគាត់មានអាជីវកម្ម4 10 20 30នេះពួកគាត់ចង់ធ្វើដូចរីឆាតប្រានសិនខ្ញុំគិតថាការធ្វើបែបហ្នឹងគឺជាការមួយល្អប៉ុន្តែជាការសំខាន់មែនទែនដែលយើងត្រូវដឹងថាផ្ដោតវាមានធម្មពលខ្ញុំជឿលើការផ្ដោតខ្ញុំ believe ទៅលើ the power of focus ធម្មពលនៃការផ្ដោតការផ្ដោតធ្វើឲ្យយើងមានធម្មពលអញ្ចឹងបើយើងម្នាក់កើតបង្កើតអាជីវកម្មហើយយើងប្រឡែងអាជីវកម្មយើងចោលយើងត្រូវគិតថាក្មេងត្រូវការពេលវេលាណាមួយដើម្បីធ្វើការលូតលាស់ទម្រាំតែរឹងដៃរឹងជើងបានឪពុកម្ដាយប្រឡែងចោលបានអញ្ចឹងបើយើងម្នាក់បង្កើតអាជីវកម្មហើយយើងអត់ផ្ដោតជាមួយអាជីវកម្មហ្នឹងខ្ញុំជឿថាវាមិនអាចធ្វើអាជីវកម្មទទួលបានជោគជ័យទេនេះជាការសំខាន់ដែលយើងត្រូវយល់អញ្ចឹងពាក់ព័ន្ធនឹងការដៃគូល្អយើងត្រូវឆែកមើលថាគាត់មានពេលវេលាសម្រាប់ពេលវេលាមិនមែន 100% ទេពេលវេលាកម្រិតណាកម្រិតណាតើគាត់មានពេលវេលាគ្រប់គ្រាន់នៅក្នុងការរួមចំណែកអភិវឌ្ឍអាជីវកម្មនេះដឹកដៃដឹកជើងអាជីវកម្មណាតូចឲ្យទៅធំបានដោយរបៀបណាកម្រិតណាជាការសំខាន់ពីព្រោះបើសិនយើងបង្កើតអាជីវកម្មហើយយើងអត់មានពេលវេលាដើម្បីផ្ដោតជាមួយវាទេអាជីវកម្មរបស់យើងដើររួចទេដូចជាក្មេងដែលទើបតែកើតមកបាន 4-5 ខែអញ្ចឹងហើយយើងប្រឡែងចោលវាអាចមានបញ្ហាជាច្រើនដែលកើតឡើងចំពោះអនាគតរបស់ក្មេងហ្នឹងបាទជួបប្រសាក្មេងអញ្ចឹងទី1ក្រិតរីដៃគូជីវកម្មល្អគុណសម្បត្តិទី1គឺត្រូវមានការតាំងចិត្តចំពោះពេលវេលាបាទគឺពាក់ព័ន្ធជាមួយនឹង time commitment បាទ time commitment គឺការដែលយើងប្រាជ្ញាចិត្តជាមួយពេលវេលាអញ្ចឹងត្រូវដឹងថាអូខេឥឡូវនេះអ្នកត្រូវចំណាយពេលវេលាប្រមាណសប្តាហ៍ផ្ដោតទៅលើកិច្ចការដែលអ្នកធ្វើពីព្រោះដៃគូជីវកម្មល្អមិនដោយសារតែគាត់ដោយសារតែគាត់នឹងជាមនុស្សមួយដែលយើងស្រឡាញ់ចូលចិត្តគាត់ទេការដែលយើងចាប់ដៃគូអាជីវកម្មជាមួយក្រុមគ្រួសារមួយមិត្តភ័ក្តិយើងដោយសារស្រឡាញ់នឹងចូលចិត្តប៉ុន្តែនៅពេលដែលគាត់ធ្វើខុសយើងអត់មានសមត្ថភាពនៅក្នុងការដែលយើងហៅគាត់មកអប់រំណែនាំនិយាយស្ដីបានដាក់ពិន័យចំពោះការធ្វើខុសបានទេនោះមានថាយើងគឺជាក្រុមដែលអន់ហើយពីព្រោះក្រុមដែលខ្លាំងគេត្រូវតែមានចិត្តទូលំទូលាយបើកទូលំទូលាយទៀតខ្ញុំចែកម្លែអំពីបទពិសោធន៍តើដើម្បីឲ្យការយើងបង្កើតអាជីវកម្មមួយត្រូវមានដៃគូល្អហើយត្រូវមានច្បាប់ទៀតច្បាប់រួមក្រុមបាទច្បាប់រួមក្រុមហ្នឹងគឺសំខាន់មែនទែនដែលយើងភាគច្រើនគឺយើងដោតទៅលើទស្សនវិស័យបេសកកម្មផែនការចំណេញលុយផែនការត្រូវវិនិយោគលុយប្រមាណធ្វើឲ្យខ្លះប៉ុន្តែយើងខ្លះយើងអត់បានផ្ដោតអង្គុយនិយាយគ្នាអំពីច្បាប់របស់ក្រុមហ៊ុនច្បាប់របស់ក្រុមឯងគឺដូចក្រុមកាឡាបាទាត់ចឹងគេមានច្បាប់របស់គេគឺពាក់ព័ន្ធជាមួយស្អីពាក់ព័ន្ធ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 ស្អីណាឧទាហរណ៍ទី1គឺ don't touch the កុំប្រើប្រាស់លុយរបស់ក្រុមហ៊ុនបាទគឺកុំយករឿងទី2កុំយករឿងផ្ទាល់ខ្លួនខាងក្រៅយកមកពាក់ព័ន្ធក្រុមហ៊ុនហើយកុំខ្ចីលុយក្រុមហ៊ុនបាទទី2ណាទី3គឺត្រូវមានម៉ោងពេលវេលាប្រជុំត្រូវគោរពបាទទី4កណាធ្វើខុសត្រូវសារភាពទី5
ឡាក់ឡាក់បាទយើងមានច្រើនរហូតដល់20 30ច្បាប់ដែលខ្ញុំបានធ្វើការសារអំពីពលាស៊ីងហ្គើកន្លងមកហ្នឹងឯងហើយខ្ញុំគិតថាបើសិនជាថ្ងៃនេះនឹងមានឱកាសអាចនឹងចែកម្លេចបងប្អូនប៉ុន្តែឥឡូវនេះផ្ដោតទៅលើគុណសម្បត្តិ8យ៉ាងរបស់ដៃគូល្អបាទព្រោះខ្ញុំជឿថាបងប្អូនលោកស្រីនឹងកញ្ញាដៃគូល្អនេះមិនសំខាន់តែលើដៃគូអាជីវកម្មទេអាចជាដៃគូក្រុមកីឡាបាល់ទាត់អាចជាដៃគូដើម្បីធ្វើកិច្ចការអ្វីមួយបាទ
តោះតែគាត់មាននៅចំណុចទាំងអស់នេះបាទកណាយើងមើលតែមួយជើងពេកហើយយើងធ្វើការរំពឹងទុករំពឹងថាគាត់ចូលមកគាត់ជួយនេះជួយនេះតែអត់បាននិយាយគ្នាមុនហើយគាត់មិនជួយបានព្រោះពេលរវល់គាត់រវល់ឡាក់ឡាក់ទៅឧទាហរណ៍អញ្ចឹងគាត់អត់បានបដោតដល់ពេលគាត់អត់បានបដោតការជាចំនួនផ្ទៃក្នុងហើយធ្វើឲ្យបាក់បែកសាមគ្គីនឹងឯងអញ្ចឹងល្អបំផុតគឺកុំមកឆ្លោះគ្នាបាទពាក្យតែមានតំណោះហ្នឹងវាល្អឯងវាខាតពេលវេលាបាក់បែកតំណែងតំណងខូចមនុស្សសេចក្ដីតណាហើយធ្វើឲ្យអ្នកខ្លាំងមិនតយកពេលវេលាដល់មានតម្លៃទៅនិយាយដើមគ្នាវត្តត្រួយគ្នាឡាក់ឡានឯងខ្ញុំឃើញថាការគិតបែបនេះការធ្វើបែបនេះពួកយើងដើរថយក្រោយបាទជាទូទៅនឹងឯងបើយើងមើលអរ៉ុបបើគេឆ្លោះគ្នាវិញគេដឹកដៃចូលតឡាការហើយគេចេញវិញគេគ្រាន់តែថើបគ្នាមកសិនហើយគេថាបាយបាយគាត់ឡាក់គឺគេនៅតែអាចធ្វើមិត្តភក្តិធ្វើជាបងប្អូនឡងគ្នាបានតែអតច្រិតរបស់ខ្មែរយើងភាគច្រើនឆ្លោះគ្នាហើយគឺចិត្តនិយាយដើមគ្នាអាហ្នឹងគឺទាំងខ្ញុំទាំងគេអាហ្នឹងយើងនិយាយដោយស្មោះត្រង់ហើយទទួលស្គាល់ការពិតបើយើងអត់ទទួលស្គាល់ការពិតទេយើងអត់មានការរីចម្រើនទេបងប្អូនណាបាទវប្បធម៌វត្តទួយវប្បធម៌អីហ្នឹងគឺមិនកុំអត់មានច្រើនពេកការរីគុណដើម្បីស្ថាបនាពាក្យហ្នឹងមិនគួរប្រើយើងគួរតែនិយាយប្រើពាក្យដែលលើកទឹកចិត្តខាងអរ៉ុបគេអត់ឲ្យប្រើគេអត់ទៅប្រើពាក្យថារីគុណទេអារីគុណស្ថាបនានេះក៏អត់ទៅល្អដែរគេនិយាយថាលើកទឹកចិត្តបាទលើកទឹកចិត្តណាបាទគឺកាលណាយើងនិយាយពាក្យខ្លះវាពាក្យអវិជ្ជមានដូចពាក្យរិះគន់គឺជាពាក្យអវិជ្ជមានហ៊ុនខមែនតើគ្មាននរណាម្នាក់លើលោកនេះចូលចិត្តស្ដាប់នៅពាក្យរិះគន់ទេតែមនុស្សទាំងអស់គឺស្ដាប់ចូលចិត្តស្ដាប់នៅពាក្យលើកទឹកចិត្តការសរសើរបាទដូចគេឲ្យនិយាយថាយើងសរសើរមនុស្សឲ្យបាន4ហើយចាំយើងព្យាយាមបញ្ចូលនៅគំនិតមួយទៀតក្រាំងឯងល្អអញ្ចេះល្អអញ្ចេះល្អអញ្ចេះល្អគ្រប់យ៉ាងតែខ្វះតែបន្តិចទេបើមិនអាចធ្វើការអភិវឌ្ឍក៏មិនពាក្យកែតម្រូវព្រោះមនុស្សអត់ចង់កែមនុស្សអត់ចង់ឲ្យគេកែទេអភិវឌ្ឍបន្តិចអភិវឌ្ឍបន្តិចគឺនេះអវន្តិចអវន្តិចគឺល្អមែនតើឯងខ្លាចជាបកគលអត់ខ្ចោះឡើងឡើងឯងហើយយើងមានមោទនភាពដែរក្នុងក្រុមហ៊ុនដែលមានអ្នកជាមាត់ជំនាញដាក់មានឱកាសធ្វើដៃគូជាមួយអ្នកមានឱកាសធ្វើជាមិត្តភក្តិរបស់អ្នករាប់អានអ្នកជាបងប្អូនឡើងឡាក់បាទអញ្ចឹងគឺខ្ញុំសាកល្បងយកកំណត់ទាំងអស់ហ្នឹងអនុវត្តក្នុងក្រុមការងាររបស់ខ្ញុំធ្វើទទួលបានជោគជ័យមែនតើបាទធ្វើឲ្យក្រុមរបស់យើងហ្នឹងហាក់ដូចជាមានធម៌ពលបាទបងប្អូនតើចង់ចាំថាកាលណាយើងខ្វះតែកន្លែងណាមួយធ្វើឲ្យយើងដើរជាអ្នកតន្ត្រីបាទសម័យនេះគឺអត់និយាយពីមៀតអត់និយាយពីគ្នាច្រើនទេនិយាយអំពីល្បឿនបាទហើយនិយាយពីថាតើយើងដើរលើផ្លូវទៅឬផ្លូវខុសនេះជាការសំខាន់បាទអញ្ចឹងទី1ថា management គឺពាក់ព័ន្ធនឹងការដែលយើងមានពេលវេលាគ្រប់គ្រាន់ក្នុងការបដោតទៅលើកិច្ចការមួយហើយខ្ញុំជឿថាកន្លែងនេះបងប្អូនលោកស្រីនិងកញ្ញាពិតជាជឿបាទពាក់ព័ន្ធនឹងថា management time commitment បាទទី2ពាក់ព័ន្ធនឹង energy ថាមពលជាការពិតណាស់ថាសំខាន់សំខាន់បាទបាទ8ចំណុចយើងមានបន្តបន្តបាទបងស្រីពេជ្របាទខ្ញុំអានឈ្មោះអត់សូវច្បាស់ភាសាអង់គ្លេស8ចំណុចហ្នឹងអីខ្លះលោកបាទអូខេមានបន្តទៀតបងយើងចូលបាន2មិញបាទចូលបានទី1គឺ time commitment គឺពាក់ព័ន្ធនឹងការតាំងចិត្តចំពោះពេលវេលាមុននឹងយើងធ្វើការរដៃគូជាមួយនរណាម្នាក់យើងត្រូវមើលថាគាត់មានពេលវេលាក្នុងការតាំងចិត្តជាមួយយើងក្នុងអាជីវកម្មយើងកម្រិតណាមិនឲ្យដាក់លុយបន្តិចតូចហើយគឺចាំទៅយកលទ្ធផលហើយសួរនាំយើងដូចអ្នកទោះនោះទេអត់ទេបាទទី2គឺពាក់ព័ន្ធជាមួយនឹង energy ថាមពលបងប្អូនត្រូវធ្វើការជាមួយមនុស្សមានថាមពលមនុស្សមានថាមពលធ្វើឲ្យយើងមានថាមពលបាទក្រៅយើងគាត់ជាមនុស្សមួយដែលសុខភាពផ្លូវកាយអត់ទៅល្អសុខភាពផ្លូវចិត្តអត់ទៅល្អអវិជ្ជមានច្រើនពេកហើយគាត់ជាមនុស្សម្នាក់អត់មានថាមពលណាបងប្អូនចឹងមិនក្រុមការងាររបស់ខ្ញុំគឺខ្ញុំពួកខ្ញុំឥឡូវកំពុងកំណត់ថាឲ្យតែម៉ោង7ល្ងាចគឺយើងឈប់ធ្វើការហើយយើងទៅហាត់ប្រាណរបស់នេះជីមស្ទីមសូណាហាត់ប្រាណមួយថ្ងៃមួយម៉ោងគឺ energy បាទពីព្រោះបងប្អូនទៅចង់ចាំតា everything is energy អ្វីៗគឺជាថាមពលអញ្ចឹងបងប្អូននៅអវិជ្ជមានខ្លាំងពេកមកនៅក្បែរខ្ញុំគឺខ្ញុំអត់ចង់ឲ្យបងប្អូននៅក្បែរខ្ញុំទេហើយខ្ញុំក៏អត់ចង់ទៅក្បែរអ្នកដែលអវិជ្ជមានដែរបាទខ្ញុំអត់ចង់ទៅក្បែរអ្នកអវិជ្ជមានដល់ស្អីកណានៅក្បែរអ្នកអវិជ្ជមានថាមពលអវិជ្ជមានវាប៉ះពាល់ដល់យើងអញ្ចឹងកន្លែងនេះគឺ energy ចង់សម្ដៅលើថាបុគ្គលដែលគាត់បាទបុគ្គលដែលគាត់បានមាន8បាទចាំតិចបងស្រីណាបុគ្គលដែលគាត់មានកំណត់វិជ្ជមានមានថាមពលបាទមានថាមពលបាទគឺគាត់ត្រូវជាមនុស្សម្នាក់ដែលមានសុខភាពល្អបាទកណាសុខភាពគាត់ល្អទេងាកគាត់ទៅពេទ្យងាកទៅពេទ្យឬក៏គាត់មានបញ្ហាដែលអវិជ្ជមានញឹកញាប់ពេកទៅធ្វើឲ្យក្រុមទាំងមូលអាចនឹងមានបញ្ហាជាពិសេសការទូទៅរបស់គាត់ហ្នឹងឯងអញ្ចឹងនិយាយស្មោះត្រង់គេឆែកមើលតាំងពីរឿងកំណត់អវិជ្ជមានវិជ្ជមាននេះជាការសំខាន់មែនទែនត្រូវមើលតៃគូរបស់យើងហ្នឹងគាត់មានកំណត់វិជ្ជមានអត់ពីព្រោះមនុស្សអវិជ្ជមានគាត់នឹងធ្វើឲ្យយើងធ្លាក់ធម្មពលគាត់នឹងរំយើងធ្លាក់នរកឬក៏ធ្លាក់នៅជ្រោះនឹងឯងអញ្ចឹងជាការសំខាន់មែនទែនព្រោះមនុស្សខ្លះគាត់ដឹងថាមានមិត្តភក្តិមួយចំនួនរបស់គាត់ហ្នឹងដូច
không cai nhưng phải quan sát đi nữ tặng anh ấy mình hay dưa áng ấy nhưng một thứ ta xin nã bộ xin nã chân lại pe thì mới quạt chân pe nhưng chưa thay quạt đang thua xin nã bạn đang tham mà pull vì pull quạt đang thua tham mà pull bao xin nã lại cho chân miên mưa nữ môi chân nó cả chưa sẩm đầy nhom hai tay môi chân nó đứt quạt nơi tại chỉ che hơn ru nó không cai sạp cục nếu chỉ pành hà thua quạt nắng nếu tại mình ai mình to ạ quạt còn ai bạn ấy có che là xua thay đấy bạn chỉ vật quạt nắng weird rồi chậm ra là tới một lươn pành hà tặng anh ấy bọn tôi chọn chạm thả bởi dương sai cục sức tầm nước ảo với trầm miên hay bọn chọn mình là đập hoa với trầm miên vì chỉ đường phải chạy bây rồi học sắp bởi cửa rơi tay mặt đồng nó bọn bọn sở mắt hiếp nó khá nông ca cục gồm cầm nứt bởi dương mà nế vì chỉ đường sầm khăn đầy thần lý bàn hai dương thở lại chuột chảy cái này dương mình ai cục gồm cầm nứt ảo với trầm miên bởi dương bán cầm nứt ảo với trầm miên bởi dương là cục gồm dương vinh nó bọn bọn chân tùm nét tùm nón cứ chỉ đường sầm khăn này ca sắp cục hay mình chỉ ca được áng ấy cứ là dương tôi đang thả phê bởi lý bàn chai phê bởi lý bàn lò bà โอเคจังทีปีคือทำมาปุ่นยังแต่เมื่อได้กู้บางยังก็เป็นทำมาปุ่นอดนับบอกว่าบอกก่อนมันเป็นทำมาปุ่นยังแต่ช่วยก่อนเป็นทำมาปุ่นอย่างไม่นี่ในจักรการสำคัญอะไรจังไงมันได้คลาสก่อนปลาทำมาปุ่นแบบไงจะผมใบม้าอ๋อพอเป็นใบม้าก็ต้นแนวลองสำหรับย้อมจิตตัวเต้ายมเธอการแบบไงอ๋อไม่ขอรับผมใบม้าไงย้อมเธอการรับผมใบม้าให้เป็นทำมาปุ่นปิดรั้วยื่นสละยื่นเหมือนกับปงเพื่อการยื่นกับปงเล่งยื่นกับปงสบายแต่เป็นนะยื่นกับปง play we don't work we play ทีใบบาติใบบาติใบคือแปดปอนด์ที่ว่า unstoppable desire to win คือได้กู้หรอได้กู้ได้มีคนสมบัติหรอติใบบาติใบจะไม่บังบอลติใบก็คือเชื่อมันนู้นมันแน่ได้แก่ท่ามีนจมน้องอัดชกโชว์ขนมกาตัวบ้านเชื่อจมเนี่ยมีนจมน้องอัดชกโชว์ขนมกาจ้องชนะจ้องจังจ้องตัวบ้านเชื่อจมในห้องอยู่บ้านเชื่อการเปิดแน่มันนู้นได้ก็มีนจมน้องชาบชัวร์พี่แข่งขนมเมาเติบยังทัวการจมวยคณิตวิมินการจมร้านนักบังบอลลูกใส่ในกันเนี้ยจีก้าสำคัญเหมือนเต้นยื่นเตะมือทักกอดชิมเหมือนมวยได้กับกอลฮารินเนอร์ให้กอดนั้นมีนคอมฟอร์ตโซนทมได้เต้บอกกอดมีนคอมฟอร์ตโซนกลางกลางคลังเป๊กยกเตะทัวตำแหน่งอากาศได้ซาคลายเหลืองเงิดเพลียงคลายประสายทั้งไงคลายมาอุ้มมกอ่านนั้นกูเตะช่วงไงเตะยมอัตการจมวยบุบบ่ายนั้นกูอัตจมร้านนี่กูมีแต่กอดมีนคอมฟอร์ตโซนคอมฟอร์ตโซนน้อมเนื้อจังขอกนี่ตีมวยเนี่ยคลายกอดฟอนสักหลายหยบในคลาสคลายขมเอาในคลาสเต้คลายทั้งไงในคลาสคลายเพลียงเนี่ยนี่การะคอมฟอร์ตโซนมาเยื่องในคลาสเต้ก็เกิดตัดต่อไปก็ต่อจังทัวร์ทมเองมาจังคอมฟอร์ตโซนมาเหมือนเยื่องเหมือนเนี้ยเหมือนเนี้ยเหมือนเนี้ยคืออะไรที่เตะจีก้าสำคัญกับไหล unstoppable design to win เนี่ยคือยังเติมเมื่อทางเหมือนเนี้ยนั่งกดมินจมน้องขนมกาแต่อัดชกโชว์ด้วยขนมกาตัวบานในเชยจมเนี้ยขบหน้ามาจังเหมือนเนี้ยได้กดเปรียกกำนำไปตัวบ้านเพียบจกใจคือมีนะฮะเชื่อมันเนื้อมวยแต่มีก้นสมบัติกับมันกับปูหลังไอ้แต่งนั่งคือไปเช็คมีขังขนมเหมือนชิการประกอบไหมบ่าก็น่ายืงทั่วกากามวยฉับบังกำลังชัดฉับจ่อแจงฉับบังบ่านั่นคือทั่วยืงมันไอ้ตลอดกูได้ยังเต้มีนเปรียกละจีบตัวบ้านยืงคือยืงเต้แต่จองจำท่ามาช่วยไปแต่มวยก้นดามไปทั่วยืงกำลังยืงมุ่นคือเต้แต่รถโจลรถไฟปั้งหาบ้านเฉยมุ่นคือไม่หลับชั่วไปเซ็งดิจ้องจุกใจทมเต้แต่ซีปั้งหาทบบานจ้องกำลังยืงมุ่นเต้แต่ชั่วปั้งหาเชียงมุ่นบ้านเจริญจังชีวิตบ่เหมือนยืงมันอายทั่วกะบวงสวงท้ามันจ้องชั่วปั้งหาจ้องชุบชีวิตแต่งลายหน้าได้บีอดมินปั้งหานู่คือจีเรื่องได้มันอายตัวดุเต้มินแต่เรื่องของเรื่องในเตียนดิท้องชีวิตเป็ดจ้องชุบปั้งหาจ้องจุกใจทมยืงมุ่นเต้แต่ชุบปั้งหาเฉยยืงมุ่นจังรังมอมจึงมุ่นตั้งแต่รังมอมจึงตั้งแต่จุดปัญหาไอ้บ้านชาหนึ่งมุ่นปิดรั้วปัญหาปิดมันทั่วยังต้องเศร้าเลยปัญหาอายุชนะมันดูแต่ต้องเศร้าอีแต่มันดูแต่เมียนนักกำนัดเนื้อแต่เมียนพักกำนัดไปจึงเมียนหายเมียนกำลังจัดมอมเนื้อแต่เมียนกาจึงมันจะจัดมอมเนื้อแต่เมียนจึงน้องจังชนะจังจันครั้งนู่มันอายทั่วกาจันกอดบานตีกดกันจะจุดปัญหากดกันในครั้งกันครั้งครั้งกันครั้งอันนี้คือจีโดยจีบังปองยกบัลบ่จึงมวยอัดกระโหลกบานได้บอกคลังกันนะบางรุ่นหนึ่งลองมาเลิกกันนักปูกันนี่คณะบอกบอกติดวีรุ่นบอกติดได้นี่ได้ชี้การสำคัญบ่านักเปรย์นี่บ่าโจ้ด้อยจะนักตีบุญบ่าจะตีบุญคือโจ้ด้อยไอ้บอกอ้นตีบุญบ่าตีบุญบ่าโจ้ด้อยตีบุญบ่าคือมีนะฮะ willing to let someone else win willing to let someoneElvins ជាការពិតការដែលយើងលេងបាល់ទាត់យើងគឺជាតារាទាំងអស់គ្នាមិនមែនការដែលយើងទទួលបានជ័យជានេះដោយសារតែយើងម្នាក់ឯងប្រកែកជាងគេទេបងប្អូនលោកស្រីអ្នកកញ្ញាត្រូវចងចាំថាគឺមានន័យថាទម្រាំតែរ៉ូណាល់ដូនេះគាត់អាចធ្វើការសុតបាល់ចូលទីបាននេះបងប្អូនមានតារាខ្លះនៅខាងក្រោយគាត់ជួយគាត់បដាបាល់ឲ្យគាត់ប៉ះសេឲ្យគាត់ការពីឲ្យគាត់ចាំគ្រូឲ្យគាត់ណាបងប្អូនអញ្ចឹងនៅក្នុងចំនួនគឺចឹងដែរបងប្អូនលោកស្រីអ្នកកញ្ញាត្រូវចាំចាំថាយើងចែកទាំងផលប្រយោជន៍លុយចំណេញមុខមាត់ចែកតាំងតំណែងតំណងហើយនឹងការទទួលស្គាល់ពីព្រោះនេះគឺជាអ្វីដែលមនុស្សត្រូវការហើយបងប្អូនត្រូវតែដឹងថាភាពជោគជ័យដែលយើងទទួលបាននេះ
មិនមែនដោយសារតែយើងម្នាក់ឯងទេគឺដោយសារតែយើងមានក្រុមល្អគឺក្រុមខ្លាំងអញ្ចឹងមានថាយើងត្រូវស្មារតីក្រុមឲ្យខ្ពស់គឺមានថាយើង willing to let someone else win គឺយើងអនុញ្ញាតឲ្យអ្នកដទៃដែលក្នុងក្រុមរបស់យើងហ្នឹងគាត់មានឱកាសបានធ្វើជាតួឯកផងកុំយើងតួឯកតែម្នាក់ឯងខ្លាំងពេកកាលណាយើងតួឯកតែម្នាក់ឯងខ្លាំងពេកมันយូរមិនឆាប់គេនឹងចាក់ចេញពីយើងម្ដងមួយម្ដងមួយហើយយើងក៏មិនសួរថាហេតុអីបានគេចាក់ចេញយើងដែរបាទអញ្ចឹងមានថាការដែលធ្វើចំនួនគឺយើងត្រូវតែមានការដឹងគុណគឺការដឹងគុណការដឹងគុណគឺពាក់ព័ន្ធនឹង appreciation ការទទួលស្គាល់ណាអ្វីដែលអ្នកតៃធ្វើបានឯងបាទទទួលស្គាល់ចំណុចខ្លាំងរបស់អ្នកតៃគេអ្នកដឹកនាំដែលពូកែនឹងគឺគាត់មិនមែនជាមនុស្សដែលដាក់បញ្ជាគឺគាត់គឺជាមនុស្សដែលពូកែជំរុញគឺផ្ដោតកម្លាំងចិត្តគាត់ទទួលស្គាល់កាលមានសមាជិកណាម្នាក់ធ្វើអ្វីមួយបានល្អគាត់ត្រូវតែ celebrate គឺអបអរសាទរចំពោះការប្រឹងប្រែងនិងភាពជោគជ័យរបស់សមាជិកហ្នឹងហ្នឹងហើយគឺជាការសំខាន់ហើយអ្នកកន្លែងនេះយើងត្រូវដឹងថាពេលណាអ្នកណាគួរតែចេញតួណាចេញតួណាចេញតួណានេះគឺមានថាអនុញ្ញាតឲ្យគេចេញតួផងកុំទូឲ្យតែឯងពេកណាបាទជាការសំខាន់កន្លែងនេះបាទចូលទីបាទទី5ទី5គឺ personal responsible no blaming or no justifying គុណសម្បត្តិទី5ដែលជាគុណសម្បត្តិសំខាន់បាទជាគុណសម្បត្តិសំខាន់របស់ដៃគូបាទយើងត្រូវមើលចំណុចទី5នេះគឺសំខាន់មែនទែនគឺ personal responsibility គឺការទទួលខុសត្រូវផ្ទាល់ខ្លួនគឺសំដៅលើបុគ្គលម្នាក់ដែលគាត់អត់ចូលចិត្តបន្ទោសអ្នកដទៃហើយវានិច្ឆ័យអ្នកដទៃដៃគូដែលគាត់មានការទទួលខុសត្រូវខ្ពស់នេះបាទគាត់អត់មានការដាក់លះដោះសារពន្យាពេលបាទនឹងទើបជាជាម្ដាយគូល្អឧទាហរណ៍ថាយើងនិយាយថាអូខេឥឡូវនេះយើងកំណត់ថាយើងត្រូវធ្វើម៉េចធ្វើការបិទការលក់ម្នាក់ឲ្យបានគេថា2កញ្ចប់ឬក៏ទឹកសុទ្ធចំនួន2ដបឧទាហរណ៍ណាឬក៏ថាឥឡូវទឹកសុទ្ធនេះចំនួន100កែសម្នាក់ក្នុងរយៈពេល1ម៉ោងឬ2ម៉ោងឬ2ថ្ងៃ3ថ្ងៃនេះអញ្ចឹងយើងមើលតែបុគ្គលម្នាក់ហ្នឹងគាត់និយាយឲ្យគាត់មានការទទួលត្រូវនៅអ្វីដែលគាត់និយាយអត់ឬគាត់នឹងរកលេស10000ដោះសារ10000មើលដោះសារមកដោះសារដោះសារដោះសារអញ្ចេះដោះសារអញ្ចោះគាត់បន្ទោសនេះគាត់បន្ទោសនោះបាទពេលធ្វើអ្វីមួយអត់បានជោគជ័យហ្នឹងគាត់ផ្ដោតទៅលើដំណោះស្រាយឬផ្ដោតទៅលើការបន្ទោសនិងការវិនិច្ឆ័យបាទអញ្ចឹងគឺចំណុចគុណសម្បត្តិទី5របស់ដៃគូល្អហ្នឹងគឺគាត់ជឿជាមនុស្សមួយដែលមាន personality responsibility គឺមានការទទួលខុសត្រូវចំពោះភាពជាខ្លួនឯងកម្រិតកម្ពស់នឹងឯងដូចជាការសំខាន់កាលណាយើងអត់មានការទទួលត្រូវទេយើងជាមនុស្សម្នាក់ដែលចិត្តចិត្តបន្ទោសអ្នកតីហើយវិនិច្ឆ័យអ្នកតីនឹងឯងអញ្ចឹងគឺយើងថ្ងៃនេះសរសើរគេស្អែកឡើងអាប់គេអាប់គេសរសើរគេសរសើរហ្នឹងវាជាការប៉ះសង្កេតមែនតើបាទពីព្រោះមនុស្សម្នាក់ម្នាក់អត់បងប្អូនត្រូវចងចាំដៃគូល្អទោះបីគាត់ជំនឿល្អប៉ុន្តែបើយើងចូលចិត្តវិនិច្ឆ័យចូលចិត្តរិះគន់គាត់ពីក្រោយខ្នងកណ្ដាគាត់បានលឺគាត់អន់ចិត្តម្ដងតិចម្ដងតិចយូរយូរទៅគឺធ្វើឲ្យក្រុមទាំងមូលនឹងបរាជ័យតែម្ដងអញ្ចឹងទោះបីមានរឿងអីក៏ដោយនិយាយចំពោះមុខដែលរិចគឺដោះស្រាយផ្ទាល់ផ្ទាល់ចំពោះមុខបបអន់ចិត្តជាមួយមេការានិយាយជាមួយមេការាអត់មានយោនិយាយជាមួយសភាឬក៏មែងកងទេគឺដោះស្រាយជាមួយគាត់ផ្ទាល់ដែលរិចគឺដោះស្រាយផ្ទាល់ផ្ទាល់ជាមួយគាត់ក៏និយាយក្រោយខ្នងកណ្ដានិយាយក្រោយខ្នងធ្វើឲ្យប៉ះពាល់ដល់អនុសម្បញ្ញៈសាប់ concern សម្ាច់របស់មនុស្សគឺកណ្ដាលឺអ្នឹងហើយគឺប្រកម្មហើយប្រកម្មហើយលែងស្ដាប់ឲ្យចូលទាំងអស់បិទតាជាទាំងអស់គឺបិទគឺហឹងតាជាបិទសាប់ឡើងចូលសាប់ឡើងចូលហើយនៅពេលអានេះគឺជាការដែលធ្វើឲ្យគាត់ហ្នឹងចាក់ចេញពីយើងដល់អត់ដឹងខ្លួនបាទអញ្ចឹងចំណុចសំខាន់គឺត្រូវតែមាន personal responsibility ដោយអត់មានការបន្ទោសអត់មានការបរិឆ័យចំណុចទី6បាទទី6គឺ willing to submit to the court បាទដល់ក្រុមដែលល្អគឺគាត់គឺជាមនុស្សម្នាក់ដែលគេហៅថាមានឆន្ទៈនៅក្នុងការជួយពង្រឹងច្បាប់រួមក្រុមគឺពង្រឹងច្បាប់រួមក្រុមគាត់ខ្លួនឯងមិនធ្វើអ្វីប្រល្មើសដល់ច្បាប់ក្រុមហ៊ុនល្បាប់ល្មើសច្បាប់របស់ក្រុមហើយគាត់អង្កេតទៅមើលសមាជិកដទៃទៀតណាដែលធ្វើខុសគាត់ធ្វើការហៅមកអប់រំណែនាំបាទគាត់ជួយពង្រឹងគាត់មានឆន្ទៈនៅក្នុងការពង្រឹងច្បាប់របស់ក្រុមបាទច្បាប់ដែលយើងបង្កើតហើយគឺយើងត្រូវគោរពយកជាគំរូគេមិនមែនយើងបង្កើតឲ្យតែគេគោរពហើយយើងអត់គោរពទេអញ្ចឹងការបង្កើតច្បាប់រួមក្រុមគឺមានថាការដែលយើងចងខ្លួនឯងយើងដឹងថាកន្លែងយើងក្នុងខ្លួនយើងនេះមានកន្លែងណាខ្សោយយើងកន្លែងណាខ្សោយចងកន្លែងហ្នឹងអពុជជាមានកន្លែងណាយើងជាមនុស្សលុបលុនយើងចងខ្លួនឯងកន្លែងលុបលុនយើងជាមនុស្សអាត្មានិយមចងកន្លែងអាត្មានិយមយើងជាមនុស្សដែលអត់ប្រកាន់ពាក្យសម្ដីចងកន្លែងហ្នឹងណាបងប្អូនយើងចូលចិត្តខ្ចីលុយឬក៏ប្រើប្រាស់លុយបានល្អគឺយើងចងថាខ្ញុំតាំងចិត្តថាខ្ញុំនឹងមិនប៉ះពាល់លុយក្រុមហ៊ុនខ្ញុំនឹងមិនខ្ចីលុយក្រុមហ៊ុនទោះបីក្នុងកលក្ខណៈណាក៏ដោយឡាក់ឡាក់អូខេអញ្ចឹងគឺទី6នេះគឺយើងសម្លឹងមើលថាគាត់ជាមនុស្សម្នាក់ដែលមានឆន្ទៈនឹងក្នុងការបង្កើតច្បាប់ឲ្យគ្រប់ច្បាប់របស់ក្រុមហ៊ុនដែរទេគាត់ជាមនុស្សម្នាក់ដែលជាមនុស្សម្នាក់ដែលជាគេថាផ្ដល់ជាភាពទុកចិត្តទំនុកចិត្តហើយជាពិសេសគឺគាត់មានឆន្ទៈនៅក្នុងការជួយក្រុមហ៊ុនកម្រិតណាកម្រិតណានឹងហើយបាទទី7បាទ unique talent ឬក៏ ability គេហៅថា talent ហ្នឹងគឺជាអំពីការដងបាទអញ្ចឹងដងដាច់ដងពីធម្មជាតិឬក៏សមត្ថភាពដែលដាច់ដライបាទគឺភាព unique គឺភាពដាច់ដライនៃសមត្ថភាពធម្មជាតិហើយនឹងដងធម្មជាតិនិងសមត្ថភាពរបស់គាត់
bà chẳng dương thời mơ tha ok quát lại muốn dương ai vô chơi thì mà chắc có mà toát những bàn là sao quát mình muốn hát đây là sao quát một cái trăm gold quát một cái chập bà quát một cái ấy kế một cái sút những ai quát càng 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 sút dưới mình ai nó có mũi từng mũi mình nẹt sút pin nhé mình lại trăm gold pin nhé được bay nhẹ đây dưới tới trong trăm thang nó còn bao dương ok nó không biết rồi đi nên ai khác là tôi tới bên này khang operation nên ai tôi tới bên này khang production nên ai tôi tới bên này khang accounting nên ai khang finance nên ai khang sales nên marketing mà nè để chỉ dân thời vô làm pick com mui từng mũi chẳng cứ dân thời mượn đồng ok được nhóm này và cái hàng sale marketing chẳng gì tôi tới có môn thằng đó để nhóm cho luôn phớ cứ nhóm tao từ lớp sale làm marketing mà bố biết chỉ thật lần là bọc nhóm chuyện đông thoa mà chết là bọc nhóm thằng ai thì tôi tới thằng ai chẳng nay kháng support quất và cái nay kháng ấy bẹp bòn chỉ muốn phải nắn chẳng kháng ấy bọc quất cứ nay phải nắn hay được business development cứ bẹp bòn chỉ muốn cái what cần support business chỉ cần thằng ai nay bên đi và cái kháng operation nay chân đá nay kháng business có quất chỉ liên kháng ấy cả thuê kháng năng nè chỉ cần thằng chẳng cầm bao dương từng mũ thật là bọc cái riêng luôn và đầm bay đầm nã cá tới nưng dương cầm ao lấy đầu vô vay kia ba thằng kia thuê cá tới ba thằng kia dương đau từ lửa vay dương khăng hay dương bầm pin cả tập cách bao dương riêng luôn nãy chỉ là tầm khăn và tiếp bầm bay mà tiếp bầm bay cứ resource cứ quạt miên thôn thiên mà thôn thiên lại đây chậm lại ơi chậm nẹt đắng quạt miên chậm nẹt đắng quạt miên đam tuấn mà bị phú tầm khăn mình tên mà dương thời miên bầm mình miên lưới cứ thời miên chậm nẹt đắng mà rưỡi còn miên tầm nẹt tầm nong mà chăng đam bay ở đây cứ lọ bán dương từ chay cầm pi nơi so cặp hết tang bầm bảy giang bỏ quạt này trong cào nó cứ bị thôn thiên đằng lại đôi chỉ lưới đôi chỉ tầm nẹt tầm nong đôi chỉ quay quay xây ai mà ok quân mình tên về ca tam đá hay sừng khâm than đằng bàn trụ bóng ô lục xây như cả nhà nè các khao tiết bà nó bên ấy mẹ đi là ngất hái hay phẩm bay gì đó khi xong thưa ca thì ví dụ mà tìm mối cứ quạt bên tham của mình mến cứ tìm mối đại cứu lõ quạt bên p và liên cục còn tìm pi chỉ mới để mình tham một pull bà tham một pull tầm khá này cái này những nơi các bạn mới ở với chỉ miến cứ thưa tham một pull sạch cho chẳng đại cứu lõ mơ thế là quạt bên ca cứ với chỉ miến bàn nè quạt cho chân gì các bạn này tây ớt quạt cho chất viên chay này tây ớt cho chất đây bắt tô tây ớt nó p là tầm nãy ca ca nghe bạn lõ mà tìm bay cứ quạt chim nữa mỗi đại miên cả unstoppable desire to win cứ chim nữa đại miên cả tha chấm nong ăn chụp cho nong ca tụt nong ca trong tụt ban chơi chấm nè bà tị buồn cứ willing to let someone and win cứ quạt chim nữa mà nè đại cả tha ăn nhau nè tây nước miên là cá thôi chỉ tu ai mà đong mình quạt chỉ tu ai là hậu tê bà tị prime personal responsibility cứ quạt chim nữa mà nè đại miên ca là tua tới tua khuất ăn chơi chấm tô ăn chơi chấm bên trái nè tây bà tị bộ mối cứ willing to submit to the court cứ quạt chim nữa mà nè đại cả tha miên ca group chấm push up cho rum nông ca và cá chấm bắp hay cục chấm bột chấm bắp tiết mà tiệp làm pi mà tiệp làm pi cứ quạt unique challenge rồi gọi ability cứ quạt miên cả đông bị thoa mà chết hai nâng smart pip đó chấm like nâng nông luôn mũi tự dưng anh nhà quạt cho cọp bao dương mà tiệp làm bấy cứ resourceful cứ quạt miên thôn thiên chấm nét đắng rồi gọi miên chỉ đam tuấn nâng ai mà akun mình tên bóng bò lô xây cả nhà sẹp pi nước các bạn đón ó rồi chỉ công ca nghe bao dương xong thôi ca chấm đẹp liệt bà akun chan bà